សួស្តីខ្ញុំសុគន្ធថ្ងៃនេះចង់និយាយអំពីការប្រើប្រាស់ម៉ូតូជាពិសេសការថែទាំម៉ូតូឲ្យបានប្រើប្រាស់បានយូរអង្វែងកន្លែងនេះខ្ញុំចំណុចសំខាន់នេះខ្ញុំក៏ចង់និយាយថាពេលដែលយើងទិញម៉ូតូមិនចំពោះតាម៉ាក Honda ហ្នឹងទេម៉ាកផ្សេងៗក៏គេមានដែរបានតនីអញ្ចឹងណាជួនកាលអ្នកខ្លះអត់ចាប់អារម្មណ៍នេះបានតនីបានតនីយើងអាសាផលិតយើងមិនបាច់ផលិតមើលអីណាស់ណាក៏បានហើយគាត់ថាឲ្យយើងចាប់អារម្មណ៍ថាគេមានបានតនីអីខាងត្រូវរបស់គេក្នុងហ្នឹងគេមានសិភៅណែនាំការប្រើប្រាស់ម៉ូតូឃើញណាមានពេលយើងមើលខ្លះទៅពិសេសសក់ខ្មែរតានេះ Honda Dream ណាហ្នឹងល្អតែខ្ញុំចង់ចែករំលែកហ្នឹងចេះទេធម្មតាបន្តិចហ្នឹងណាវាជួយយើងពេលដែលយើងទិញយើងទៅយើងមានអញ្ចឹងយើងមានឈ្មោះយើងមានអីចឹងទៅដើម្បីពីតនីជួសជុលពេលដែលយើងយកទៅក្រុមហ៊ុន Honda ដើម្បីធ្វើសេវាដូរប្រេងដូរអីហ្នឹងវិញគេមានកតអីចឹងល្អរបស់គេចំណុចដែលខ្ញុំចង់ចែករំលែកជាមួយអ្នកថ្ងៃនេះហ្នឹងគឺត្រង់ថាដើម្បីឲ្យយើងប្រើម៉ូតូយើងធន់បានយូរតោះយើងអនុវត្តថែរក្សាវាដែរជាពិសេសជាងគេម៉ូតូរឿងប្រេងហ្នឹងមករឿងប្រេងម៉ាស៊ីនយើងអាសាដូរគេដាក់នៅ1000 4000 8000ហ្នឹងយើងដឹងសឹងគ្រប់គ្នាប៉ុន្តែតាមបទពិសោធន៍របស់ខ្ញុំយើងមិនបាច់ចាំអាហ្នឹងក៏បានដែរគ្រាន់តែយើងមានអារម្មណ៍ថាយើងជិះបើខ្ញុំវិញខ្ញុំ2000គីឡូខ្ញុំដូរម្ដងហើយដំបូងយើងឆាប់ដូរបន្តិចទៅដោយសារម៉ូតូថ្មីបន្ទាប់ពីហ្នឹងមកគេឲ្យ4000 8000តែអត់ទេខ្ញុំតែ2000ខ្ញុំទៅដូរហើយទៅក្រុមហ៊ុន Honda ណាហើយចំណុចសំខាន់នេះគឺទៅពីម៉ាស៊ីននេះអាហ្នឹងនិយាយម៉ូតូបើថាឡានវាអាចមានអីផ្សេងផ្សេងទៀតសួរថាហេតុអីខ្ញុំចែករំលែកជាមួយអ្នកអាហ្នឹងដែរសំខាន់ព្រោះអញ្ចឹងអាការងារដែលយើងធ្វើឲ្យសេដ្ឋកិច្ចគ្រួសារយើងរីកចម្រើនទៅមុខហ្នឹងវាអាស្រ័យលើបន្តិចបន្តិចហ្នឹងវាមិនមែនចាំបាច់ទៅរឿងធំត្មងទេតាមពីការចេះថែរក្សារបស់ទ្រព្យសម្បត្តិរបស់យើងហ្នឹងហើយដូចពេលដែលយើងថែទាំវាទៅវាប្រើបានល្អវាទុកបានយូរយើងមិនទៅអត់បាច់ចំណាយលុយមិនយ៉ាងយើងជិះម៉ូតូតិចតិចខូចតិចតិចដូរដេញដូរដេញហើយយើងខាតលុយអាហ្នឹងអាតិចតិចហ្នឹងលុយគ្រួសារយើងណាលុយយើងពីកប៉ាល់យើងទៅអញ្ចឹងអាសាថែហើយអាសាលាងលាងហ្នឹងពេលដែលយើងមិនសូវប្រឡាក់អីយើងមិនបាច់លាងរឿងដីតលីហុយអីមិនបាច់លាងទេបាច់ស្អើលាងញឹកណាខ្ញុំចង់និយាយចេះតែបើកាលណាយើងជិះកាត់ឲ្យមកដូចទឹកភ្លៀងទឹកលូទឹកស្អុយមែនទែនទៅត្រូវអាសាលាងវាព្រោះអស់ហ្នឹងវាអាចធ្វើឲ្យយើងច្រេះធ្វើឲ្យខូចរបស់របររបស់យើងជាពិសេសម៉ាស៊ីនហើយម៉ូតូសំខាន់ជាងគេដូចខ្ញុំនិយាយខាងដើមអញ្ចឹងគឺរឿងប្រេងម៉ាស៊ីនអាសាដូរវាតែរបស់យើងប្រើបានយូរវាធន់វានៅមួយយើងបានយូរយើងសំចៃតាំងតិចខូចហើយយើងចង់ដូរដេញត្រូវថែមលុយឲ្យមិនយ៉ាងហើយយើងអត់លុយយើងខ្ចីគេហើយបើកូនយើងនៅរៀនក្នុងបន្ទុកឪពុកម្ដាយផងយើងអុកឪពុកម្ដាយចង់ដូរម៉ូតូដូរអីអាហ្នឹងឪពុកម្ដាយយើងមានលុយទៅមិនសូវអីទេដល់អត់លុយបងលួសគេខ្ចីគេអាហ្នឹងទៅណាក្រងងាយងាយលើរួចទេអញ្ចឹងអាបន្តិចបន្តិចហ្នឹងខ្ញុំយល់ថាសំខាន់ខែរបស់ដើម្បីប្រើបានយូរមានន័យថាយើងអត់សូវចំណាយទៅលើរបស់ហ្នឹងអញ្ចឹងបើយើងមានផ្នត់កម្រិតហ្នឹងគ្រប់តែសាច់រឿងទាំងអស់មិនថា laptop មិនថាទូរស័ព្ទមិនថាអីផ្សេងផ្សេងវាធ្វើឲ្យយើងសំលុយបានច្រើនដើម្បីយកលុយទៅប្រើអីផ្សេងផ្សេងទៀតអញ្ចឹងទាំងអស់គ្នាជាពិសេសម៉ូតូយើងទាំងណាក៏ត្រូវមានយានជំនិះដែរត្រូវថែម៉ូតូឲ្យបានល្អទី1វានៅថ្មីទី2យើងមិនត្រូវចំណាយលុយអីប្រេះដាស់ច្រើនទុកលុយប្រើការណាដែលជិះ
ប្រយោជន៍របស់យើងផ្សេងផ្សេងទៀតអញ្ចឹងអាសាយកម៉ូតូទៅថែទាំជាពិសេសប្រេងសិនដើម្បីរបស់នឹងប្រើបានយូរអញ្ចឹងចង់ចែករំលែកជាមួយអ្នកតិចតួចប៉ុណ្ណឹងសូមអរគុណ